នាងខ្ញុំសូមជម្រាបសួរប្រិមិត្តអ្នកស្ដាប់ទាំងអស់ដែលបានចូលមកក្នុង Channel របស់នាងខ្ញុំគឺអ្នកនិទានរឿងផ្សងព្រេងសូមប្រិមិត្តមេត្តាជួយគាំទ្រដល់ Channel YouTube អ្នកនិទានរឿងផ្សងព្រេងដោយគ្រាន់តែចុច Like Share Subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវរឿងនិទានថ្មីៗភ្លាមៗជារៀងរាល់ថ្ងៃនាងខ្ញុំសូមរង់ចាំដោយរីករាយទទួលយករាល់មតិរិះគន់ដើម្បីកែលម្អក្នុងខណៈពេលនេះសូមរីករាយជាមួយនាងខ្ញុំនៅរឿងនិទានជាបន្តបន្តដូចតទៅសូមជូនរឿងក្របពេជ្រកាលមួយមានកុមារាម្នាក់មានអាយុ7ឆ្នាំក្រៅពីរពឹសវាជាក្មេងដែលមានទម្លាប់មិនល្អគឺឆាវឆាវបោកប្រាស់និងមាត់អាក្រក់វាចូលចិត្តបោករបស់វាលេងវាចូលចិត្តខឹងនិងនិយាយពាក្យមិនគួរសមក្នុងក្រុមគ្រួសារញាតិជិតខាងរួមទាំងមិត្តភ័ក្តិសុទ្ធតែដឹងចរិតរបស់វាហើយជារឿយៗពួកគេមិនសូវប្រកាន់និងឧស្សាហ៍ផ្ដល់ឱកាសដល់វារឿងទាំងនេះកាន់តែធ្វើឲ្យកុមារតូចរបស់យើងកាន់តែយ៉ាប់ទៅយ៉ាប់ទៅមានថ្ងៃមួយឪពុករបស់កុមារតូចនេះបានហៅកូនប្រុសរបស់គាត់មកជិតរួចប្រាប់ថាកូនពុកតើកូនអាចធ្វើតាមពុករឿងមួយបានទេវាឆ្លើយតបយ៉ាងឆាប់ថាបានតើពុកមានរឿងអីទៅឪពុកបានបន្តថារាល់ថ្ងៃកូនតែងតែមិនសប្បាយចិត្តហើយនិយាយពាក្យមិនពីរោះជាច្រើនអញ្ចឹងចាប់ពីថ្ងៃនេះទៅរាល់ពេលដែលកូនខឹងត្រូវមិននិយាយអ្វីទាំងអស់កូនក្រាន់តែយកដែកគោយកទៅដំនៅរបងមុខផ្ទះរបស់យើងទៅបានហើយកុមារនោះក៏យល់ព្រមធ្វើតាមឪពុកគេដែលបានប្រាប់គេបានដំដែកគោរាល់ពេលវាខឹងនិងមិនសប្បាយចិត្តវាដំជាច្រើនកុមារានោះធ្វើបែបនេះរាល់ថ្ងៃគេឆ្លើយថាហេតុអីបានជាឪពុកគេឲ្យគេធ្វើបែបនេះវាបានសួរឪពុករបស់វាប៉ុន្តែគាត់បានប្រាប់ថាគាត់នឹងប្រាប់រឿងនេះនៅថ្ងៃណាមួយពេលមួយដែលវាទន្ទឹងរង់ចាំក៏មកដល់ឪពុកវាក៏បាននិយាយប្រាប់កុមារតូចថាកូនយកដង្កាប់ដកដែកគោលដែលកូនបានដំនោះឲ្យអស់ក្នុងថ្ងៃនេះបើសិនកូនចង់ដឹងកុមារយើងបានធ្វើការងារហត់នៅនេះពេញមួយថ្ងៃព្រោះគេពិតជាចង់ដឹងថាមានរឿងអ្វីកើតឡើងក្រោយពេលបញ្ចប់ការងាររួចរាល់ហើយឪពុកបានដឹកដៃកូនប្រុសរបស់គាត់ដើរមើលរបងនៅខាងមុខផ្ទះគាត់បានសួរថាកូនឃើញទេមានប្រហោងជាច្រើនដែលកូនបានដំទោះជាយ៉ាងណាវាគ្រាន់តែជារបងឈើធម្មតាប៉ុណ្ណោះប៉ុន្តែមនុស្សជុំវិញខ្លួនកូនមិនមែនជារបងឈើនេះទេគ្រប់គ្នាមានការគិតការស្រឡាញ់មានខួរក្បាលមានការឈឺចាប់ព្រោះរាល់គ្នាគឺមានជីវិតចំពោះកូនក៏ដូចជាចំពោះពួកគេដែរយើងដូចជាដំពេចដ៏មានតម្លៃដែលមិនអាចកាត់ថ្លៃបានតែកូនត្រូវដំលើដំពេចទាំងនោះឲ្យខ្ទេចឬរាល់ពេលដែលកូនខឹងពាក្យសម្ដីនិងទង្វើកូនអាចធ្វើឲ្យបេះដូងពួកគេធ្លុះដោយដែលកូនឃើញប្រហោងលើរបងឈើមុខផ្ទះរបស់យើងចឹងហើយកូននឹងហត់នឿយនៅពេលដែលគ្មាននរណាម្នាក់នៅក្បែរឬយល់ចិត្ត
វាពិបាកនឹងហត់នឿយជាងដែលកូនបានចំណាយពេលដកដែកគោលពេញមួយថ្ងៃនេះទៅទៀតមនុស្សប្រុសម្នាក់មិនមែនបង្ហាញពីភាពខ្លាំងឬកម្លាំងបាយឲ្យអ្នកដតីខ្លោចខ្លាចនោះទេមនុស្សប្រុសពិតប្រាកដគឺជាមនុស្សដែលចេះគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងបានល្អចាប់តាំងពីពេលដែលឪពុកបានប្រាប់មកកុមារតូចបានព្យាយាមកែប្រែខ្លួនឯងវាបានคล้ายជាក្មេងល្អម្នាក់ហើយរាល់ពេលដែលមានមនុស្សសួរថាហេតុអីបានជាឯងអាចคล้ายជាបែបនេះបានវាឆ្លើយដោយងាយថាព្រោះខ្ញុំមិនចង់បាត់បង់ដុំពេជ្ររបស់ខ្ញុំហើយខ្ញុំគ្រាន់តែចង់คล้ายជាបុរសពេញលេញម្នាក់ប៉ុណ្ណោះនាងខ្ញុំសូមថ្លែងអំណរគុណចំពោះប្រិយមិត្តទាំងអស់ក្នុងការចំណាយពេលដ៏មានតម្លៃក្នុងការតាមដានស្ដាប់នៅរឿងនិទានក្នុង Channel YouTube គឺអ្នកនិទានរឿងផ្សងព្រេងនាងខ្ញុំរងចាំដោយរីករាយក្នុងការទទួលយកនៅរាល់មតិរិះគន់កែលម្អគ្រប់ពេលវេលាសូមជូនពរមានសុខភាពល្អនិងសំណាងល្អគ្រប់ពេលវេលាសូមជម្រាបលា